បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញមេរៀនថ្មីពាក់ព័ន្ធនឹងការមើល Brand Channel និង Master Channel តើគេមើលរបៀបម៉េចតើ Master Channel និង Brand Channel មានអត្ថប្រយោជន៍ខុសគ្នារបៀបម៉េចបាទអរគុណអញ្ចឹងមុននឹងចូលទៅកាន់របៀបមើល Brand Channel ឬក៏ Master Channel ខ្ញុំសូមប្រាប់បន្តិចពាក់ព័ន្ធនឹងការធ្វើ YouTube នៅពេលដែលបងប្អូននឹងបង្កើត Channel ដំបូងមកវាឲ្យយើងរើសតើបងប្អូនជ្រើសរើសជាMaster Channel ឬក៏ Brand Channel ឬក៏ហៅថា Brand Account អញ្ចឹងជាយោបល់របស់ខ្ញុំបើសិនជាបងប្អូនគ្នាអាចជ្រើសរើសយកជា Brand Channel ឬក៏ Brand Account ល្អជាង Master ណាតែសួរថាពីហ្នឹងតើយកមួយណាបាទយកមួយណាក៏បានដែរតែបើសិនជាបងប្អូនយករបស់គេវីដេអូរបស់គេមកផុសសូមកុំផុសលើ Master Channel Master Channel ដាច់ខាតត្រូវតែ Original 100% បាទអរគុណកុំបំពេញច្បាប់ណាកាលណាយើងខូច Master Brand Channel ទាំងអស់ត្រូវបានខូចទាំងអស់ហើយបើសិនយើងខូច Brand Channel វាអត់ប៉ះពាល់ដល់ Master ទេកន្លែងហ្នឹងយើងត្រូវបែងចែកកន្លែងហ្នឹងអូខេតោះនេះបាទបើអត់តន់ទេអាច comment សួរបន្តទៀតបានឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការមើលតែម្ដងអញ្ចឹងបងប្អូនសូមចូលមកកាន់ Channel បងប្អូនគ្នារបៀបមើល Master បាទអញ្ចឹងខ្ញុំបង្ហាញ technique ខ្លីមួយហើយងាយស្រួលដល់បងប្អូនអរគ្នាបាទអញ្ចឹងនៅពេលដែលបងប្អូនបង្កើត Channel មកសួរថាខ្ញុំបង្កើត Master Channel បើខ្ញុំអត់ផុសវីដេអូបានអត់ខូចអត់បាទអត់ខូចទេបង្កើត Master Channel មកគ្រាន់តែធ្វើអញ្ចឹងទុកចោលក៏បានដែរអត់ប៉ះពាល់ទេមិនបាច់ផុសវីដេអូក៏បានដែរបាទហើយរបៀបមើល Master Channel យើងមើលកន្លែងនេះបងប្អូនគ្នាសូមចូលមកកន្លែង Setting ណាបាទសូមចូលមកកាន់ Setting តមកទៀតសូមចូលមកកាន់កន្លែង Permission បាទងាយស្រួលខ្លីបាទនៅពេលដែលបងប្អូនចូលមកកាន់កន្លែង permission នេះបងប្អូននឹងឃើញពាក់ព័ន្ធនឹង email បាទហើយដាក់ពាក្យថា owner បាទកន្លែងហ្នឹងគឺជា master channel បាទអូខេងាយយល់បងប្អូនសូមចូលមកកាន់ setting ហើយចូលមកកាន់ permission ហើយមើលកន្លែងនេះដែលមាន email ទេគេហៅថា master channel បាទតោះនេះបាទរបៀបមើលមានតែប៉ុណ្្នឹងទេរបៀបមើល master channel ហើយ master channel នេះបងប្អូនបង្កើតមកមិនបាច់ផុសវីដេអូក៏បានទុកចោលក៏បានដែរប៉ុន្តែបើសិនជាយកមកប្រើប្រាស់ត្រូវតែផុស original បាទសូមកុំបំពេញច្បាប់របស់គេបាទ policy របស់ YouTube community guideline ណាអត់ឲ្យបំពេញទេបំពេញគឺអាចជាប់ strike 3ដងខូច channel តែម្ដងបាទអញ្ចឹង master channel នេះយើងទុកចោលក៏បានអត់អីទេបាទផុសក៏បានមិនផុសក៏បានអត់បញ្ហារកលុយបានដូចគ្នាបាទហើយយើងអាចចូលទៅកាន់ setting ដដែលយើងអាចចូលទៅកាន់កន្លែងនេះដែលគេហៅថាបាទនេះណា advanced setting បងប្អូននឹងឃើញ channel ច្រើនបាទយើងចូលទៅកាន់ manage YouTube account បាទកន្លែងហ្នឹងវានឹងបង្ហាញបងប្អូនគ្នាពាក់ព័ន្ធនឹង channel បងប្អូនគ្នាណាសូមចូលមកកាន់នេះ add or remove your channel បាទនេះអញ្ចឹងគឺជា channel ដែលបង្កើតឡើងចេញពី master channel សួរថាបើសិនជាបងប្អូនចូលប្រហែលអត់ដឹងថាមួយណាជា master មួយណាជា brand ទេប៉ុន្តែមិញបងប្អូនដឹងហើយណាគឺ channel នេះគឺជា master ហើយទូទៅ master ហ្នឹងវាឈរលំដាប់ទី1តែម្ដងបាទតោះឥឡូវយើងចូលទៅកាន់ brand channel តើមើលរបៀបម៉េចបាទអញ្ចឹងបងប្អូនគ្នាសូម switch account ចូលមកកាន់ brand channel ណាមួយបាទអូខេចូលមកកាន់ brand channel ណាមួយមកបាទរឿងភាគនេះក៏បានបាទនេះគឺជា brand channel ដែលយើងបង្កើតមកដើម្បីផុសវីដេអូគេដើម្បីចង់បាន subscribe ប៉ុន្តែការរៀបចំក៏ត្រូវរៀបចំតាមស្តង់ដារ YouTube ដែរដើម្បីអ្នកមើលមកមានថា channel យើង active ពេលខ្លះយើងគ្រាន់តែចង់បាន subscribe ប៉ុន្តែបើយើងអត់ចេះរៀបចំ channel ក៏មិនបាន subscribe មកដែរទោះបីជាដាក់រឿងយ៉ាងណាពេលខ្លះវាមិនបានផលទេណាផុសដំបូងមិនបានផលទេរងចាំមួយខែពីរខែបានចាប់ផ្ដើមមិនរែងឡើងបាទអញ្ចឹងការមើល brand channel សូមចូលមកកាន់កន្លែង setting នេះហើយបងប្អូនគ្នាសូមចូលមកកាន់កន្លែង permission បាទអញ្ចឹង permission នេះវាចេញបែបនេះវិញបាទអញ្ចឹងបើសិនជាករណី channel បងប្អូនគ្នាទិញប្រគេបាទនិយាយរួមផ្ដោតទៅលើអ្នកដែលទិញ channel គេបើទិញមកគឺចេញបែបនេះគឺបងប្អូនគ្នាមានហានិភ័យណាហានិភ័យយ៉ាងម៉េចបាទឥឡូវខ្ញុំចូលទៅកាន់ manage permission ឥឡូវយល់ណានេះគឺជា brand channel កាលណា brand channel ចេញបែបនេះហើយបើសិនជាបងប្អូន switch ទៅកាន់ brand channel មួយទៀតបាទ switch ទៅកាន់ brand channel មួយទៀតគឺយើងឃើញដូចគ្នាបាទ brand channel ទាំងអស់ឃើញដូចគ្នាទោះបីជាបងប្អូនគ្នាផ្ទេរសិទ្ធមកខ្ញុំបើខ្ញុំចូលទៅកាន់ brand channel បងប្អូនគ្នាក៏មិនមានសិទ្ធក្នុងការគ្រប់គ្រងដែរគ្រាន់តែបានមើលទេប៉ានេះអូខេ
còn đấy bà chỉ brand channel hỏi nhom bắt đầu sầm khăn nè đại tinh channel kê bà sân chỉ tinh pa brand channel xôm check manage permission ở cho ai bán á bà xôm check manage permission bà tao mà tiết xôm check manage permission mà to tiết bà cái này năng việc tiêm tia bom ổn đã lấy code nè bà đã lấy code á bà đã lấy code tua sạp mà sân chỉ mà cha đám kê tính thử ở sông tô bà sân chị bom ổn tinh pi mà cha đám trâu tại dục lấy code pi mà cha hãy bán bà cái này nắng của cana châu rồi tế đồ ẹt cao tế bạn dân châu mưa gọt ban đây đang thà đang chỉ xây tế ok bà đang chỉ xây mình tham mạch sức ta dương chỉ sức ở vậy ok tao bị dương đã lấy code háo dương cho mình định permission mà đón tiền bóng phóng khơi nhé bà sân chìa bóng phóng này krop krong mình chỉ primary owner tế trâm tại owner ở trước có trâm manager cứ nè để lụa channel lại bóng phóng này cứ kiểu mình sức đạch bóng phóng này háo kỳ vô channel từ với ban dạng sửa chẳng bóng phóng này tinh channel kế xôm trâu tại 10 ba thải dương chỉ sức primary owner cứ chỉ sức thống cứ chỉ mà chạp to bà sân chỉ cái áo sức trâm tại owner bà ở bên primary ní nhé bà mình tại owner chứ bà sân thì mình owner bà ní cứ bóng phóng này cứ mình hai này thấy cứ mình chạp đá kiểu mình sức nông ca đạch vô từ với ban group P về lìa chẳng cầm lóng P để bóng phóng này đó sức từ lơ brand channel hỏi chỉ sức owner bóng phóng này miền sứcระยะ P មួយសប្តាហ៍គឺអាចផ្ទេរសិទ្ធពី owner មកជា primary owner បានបាទនេះកាលណាគេឲ្យសិទ្ធយើង owner អញ្ចឹងអញ្ចឹងរយៈពេល7ថ្ងៃបាទ7ថ្ងៃបន្ទាប់ពីទិញហើយបងប្អូនគ្នាមានសិទ្ធបដូរពី owner មកកាន់ primary owner ហើយលុបនៅ email គេឬក៏ channel គេចោលតែម្ដងអញ្ចឹងទើបបងប្អូនគ្នាខ្លាយជាម្ចាស់នៅលើ channel ដែលទិញមកនេះពិតប្រាកដតោះនេះបាទខ្ញុំចង់ផ្ដោតសង្កត់ធ្ងន់កន្លែងហ្នឹងសំខាន់នៅពេលដែលទិញ channel គេត្រូវមើលថាបើសិនជា master channel អាហ្នឹងអត់អីទេវាអត់សូវមានហានិភ័យបែបហ្នឹងទេប៉ុន្តែបើទិញចំប៉ះ brand channel គឺមានហានិភ័យអញ្ចឹងបងប្អូនត្រូវតែចូលមកកាន់កន្លែងហ្នឹងឲ្យបានចូលឲ្យបានជារួមទៅគឺចូលឲ្យបានបាទសុំលេខកូដពីម្ចាស់ដើមឲ្យហើយចូលមកមើលកន្លែងហ្នឹងតើយើងសិទ្ធជាអ្វីសិទ្ធជា owner ឬក៏ជា primary owner បើសិនជា primary owner វាមាន email មួយទៀតនៅខាងក្រោមនេះអញ្ចឹងបើសិនជាមានលុបចោលទាំងអស់បាទ delete ចោលតែម្ដងតែបើសិនជាត្រឹម owner បាទ owner នេះពេលដែលបងប្អូនទៅទិញរយៈពេល1សប្តាហ៍សិទ្ធ owner ណាបាទត្រូវទៅចូលមកផ្ដាច់ email គេបដូរមកកាន់យើងខ្លាយជា primary owner វិញសំខាន់កន្លែងហ្នឹងត្រូវតែសិទ្ធជា primary owner ចាំឲ្យច្បាស់បាទតោះនេះអ្នកដែលឧស្សាហ៍ទិញ channel គេហើយអ្នកដែលផ្ដល់សិទ្ធឲ្យគេចឹងដែរបាទនេះជាចំណុចសំខាន់ដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នានៅលើមេរៀននេះគឺផ្ដោតសំខាន់ទៅលើ brand channel កាលណាយើងផ្ដល់សិទ្ធជា manager ឬក៏ owner រយៈពេល1សប្តាហ៍គឺបងប្អូនគ្នាមានហានិភ័យទៅលើ channel បែបនេះតែម្ដងបាទជាទូទៅគឺសូមផ្ដល់សិទ្ធឲ្យត្រឹម editor បាទ editor ណាបើសិទ្ធ manager មានថាយើងខ្ទុកចិត្តគេ 100% ហើយទើបឲ្យសិទ្ធគេជា managerប៉ុន្តែសូមកុំឲ្យលើសពី7ថ្ងៃបាទទៅលើ brand channel តែបើសិនជាការផ្ដល់សិទ្ធទៅលើ master channel ទោះបីជាលើស7ថ្ងៃក៏អត់អីដែរបាទផ្ដល់សិទ្ធទៅលើ master channel 7ថ្ងៃក៏អត់អីដែរលើកលែងតែ brand channel កាលណាផ្ដល់សិទ្ធលើសពី7ថ្ងៃគឺ manager មានសិទ្ធក្នុងការផ្លាស់ប្ដូរ permission បានបាទតោះនេះមានសិទ្ធក្នុងការផ្លាស់ប្ដូរ permissionប៉ុន្តែនៅលើ master channel កាលណាយើងផ្ដល់សិទ្ធ manager editor អីអត់អីទេលើស7ថ្ងៃក៏អត់មានសិទ្ធដែរយើងអាចផ្ដាច់ចោលវិញបានផ្ដោតសំខាន់ទៅលើ brand channel បាទត្រូវតែមើលឲ្យបានកន្លែងហ្នឹងបាទអូខេតោះនេះបងប្អូននេះហើយខ្ញុំវិភាគបន្តិចជាមួយនឹងអូខេខ្ញុំថែមបន្តិចទៀតណាហើយការដែលបងប្អូនប្រើប្រាស់ master channel និង brand channel មានហានិភ័យអញ្ចឹងកាលណាយើងខូច master អញ្ចឹង brand channel បងប្អូនទាំងអស់គ្នាត្រូវតែខូចទៅទាំងអស់បាទ brand channel ដែលបងប្អូនបង្កើតហ្នឹងគឺទៅទាំងអស់តែម្ដងបាទខូច master នេះមួយណាគឺអា3 4នេះទៅទាំងអស់ប៉ុន្តែគ្រាន់តែខូច brand channel បាទ master មិនខូចហើយអាផ្សេងទៀតអាកូន channel ផ្សេងអត់ខូចទេវាខូចតែមួយហ្នឹងទេតោះនេះបងប្អូនអរគ្នាបាទនេះគឺជាអត្ថប្រយោជន៍ដែលយើងប្រើប្រាស់ជាមួយនឹង master ឬក៏ brand channel អញ្ចឹងបងប្អូនអាចជ្រើសរើសបាន
ហើយ brand channel គឺងាយស្រួលមែនទែនយើងអាចបដូរឈ្មោះអ្វីក៏បានតាមដែលយើងត្រូវការចំពោះ master channel នៅពេលដែលយើងដាក់ឈ្មោះវាត្រូវការដក clear បងប្អូនចូលទៅកាន់កន្លែង customization យើងមើលកន្លែងនេះយើង edit មកវាពីរអញ្ចេះឃើញទេអញ្ចឹងមានការដក clear នៅកណ្ដាលនេះប៉ុន្តែបើសិនជា brand channel អត់មានការដក clear ទេសរសេរមកខ្សែតែម្ដងនេះគឺជាកន្លែងដូរឈ្មោះ channel បាទ master channel ត្រូវការមាន2ដក clear បាទដក clear កន្លែងនេះមួយហើយបើសិនជា brand channel គឺអត់មានការដក clear ទេហើយខ្ញុំ recommend ឲ្យបងប្អូនគ្នាប្រើប្រាស់នៅ brand channel បើសិនជាបងប្អូនគ្នាចង់យកវីដេអូគេមកផុសដើម្បីរកសាប់ដូចខ្ញុំអញ្ចឹងខ្ញុំចង់ផុសយកសាប់ខ្ញុំយកវីដេអូគេបាទវីដេអូនរណាក៏បានដែរឲ្យតែជា channel ដែលមិនមានពាណិជ្ជកម្មគឺយើងយកមកហើយយើងផុសតែម្ដងបាទផុសទៅគឺយើងអាចរកសាប់បានថ្ងៃក្រោយប៉ុន្តែមិនមែនថ្ងៃនេះទេជួនកាលមួយខែជួនកាល2ខែ3ខែក៏មានដែរអញ្ចឹងយើងត្រូវតែផុសនៅលើ brand channel ដើម្បីការពារពាក់ព័ន្ធនឹងជាប់ strike កាលណាជាប់ strike 3ដងខូច channel ប៉ុន្តែបើសិនជាយើងផុសលើ brand channel ខូច strike 3ដងគឺខូចតែ brand channel មួយហ្នឹងទេ master អត់អីទេអញ្ចឹង channel ផ្សេងនៅដំណើរការធម្មតាបើសិនជាខូចមួយនេះវាខូចតែនឹងទៅទេអាផ្សេងទៀតអត់ទៅជាមួយទេ master យើងដំណើរការ brand channel មួយទៀតផ្សេងទៀតក៏នៅដំណើរការធម្មតាខូចតែមួយហ្នឹងទេបាទអរគុណច្រើនអញ្ចឹងវីដេអូនេះខ្ញុំចង់ផ្ដោតទៅលើអ្នកដែលទិញ channel គេសូមព្យាយាមពិនិត្យណា master ឬក៏ brand channel បើសិនជា brand channel ត្រូវតែចូលមើលថាតើយើងជាសិទ្ធអ្វីសូមប្រើប្រាស់ជាសិទ្ធ primary owner ទើបយើងសុវត្ថិភាពមិនមាននរណា hack ចូលយកបានលើកលែងតែយើងឲ្យ password គេវិញបាទអរគុណបាយបាយសង្ឃឹមថានឹងយល់ទាំងអស់គ្នា